ប្រិមត្តជាទីមេត្រីដំណឹងក្តៅៗក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន262អ្នកភក្តិច្រើនគឺអ្នករស់នៅរាជធានីភ្នំពេញខណៈអ្នកជំងឺចំនួន74អ្នកបានជាសះស្បើយ ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី16ខែ মে សាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីរហូតដល់262អ្នកដែលជាច្រន្តបំផុតជាអ្នករស់នៅរាជធានីភ្នំពេញខណៈអ្នកជំងឺចំនួន74អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានបញ្ជាក់ថា អ្នកឆ្លងទាំង262អ្នកសុទ្ធសឹងតែជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈដែលរួមមានរាជធានីភ្នំពេញ232អ្នកខេត្តកំពង់ចាម2អ្នកខេត្តកំពង់ស្ពឺមួយអ្នកខេត្តកំពង់ធំមួយអ្នកខេត្តកណ្ដាល4អ្នកខេត្តប្រៃវែង2អ្នកខេត្តពោធិសាត់2អ្នកសៀមរាប2អ្នកតាកែវ2អ្នកស្វាយរៀងមួយអ្នកត្បូងឃ្មុំមួយអ្នកនិងខេត្តព្រះសីហនុ12អ្នកសម្រាប់អ្នកជាសះស្បើយទាំង74អ្នកនោះវិញ គឺជាអ្នកឆ្លងក្នុងសហគមន៍នៃប្រតិការ20កុម្ភៈដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមានពីរលើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវធ្វើបន្តការធ្វើចតាល័យសាក់ដើម្បីតាមដានសុខភាពសូមជម្រាបថាក្តីត្រឹមម៉ោង7ព្រឹកថ្ងៃទី16ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លង COVID-19 សរុបចំនួន5480នាក់ ក្នុងនោះករណីក្នុងសហគមន៍20កុម្ភៈចំនួន4938នាក់អ្នកជាងសាស្ត្រស្បៃចំនួន2393នាក់អ្នកកម្ពុងសម្រាប់ព្យាបាលចំនួន3044នាក់អ្នកស្លាប់ចំនួន38នាក់និងស្លាប់ដោយសារជំងឺផ្សេងពេលព្យាបាល COVID-19 ចំនួន5នាក់ កាន់នេះគឺជាតនន័យអ្នកឆ្លងកូវីដ -19 ថ្មីនៅថ្ងៃទី16ខែមេសាឆ្នាំ2021នេះដែលជាថ្ងៃទី3នៃពិធីបុណ្យចូលឆ្នាំខ្មែរចំនួនអ្នកកោតកូវីដនៅកម្ពុជានៅតែកើនឡើងគួរឲ្យកត់សម្គាល់មួយថ្ងៃមួយថ្ងៃរកឃើញ100អ្នក200អ្នក300អ្នកមិនដាច់ឡើយនៅតែជាហានិភ័យសម្រាប់ប្រជាជនយើងទាំងអស់គ្នាសូមបងប្អូនកុំធ្វេសប្រហែសឲ្យសោះ អនុវត្តតាមវិធានការរបស់กระทรวงសុខាភិបាល3កំ3ការពារហើយជាពិសេសសម្រាប់បងប្អូនដែលរស់នៅរាជធានីភ្នំពេញដោយពេលនេះរាជរដ្ឋាភិបាលបានលុកដោនទីក្រុងភ្នំពេញដូច្នេះសូមបងប្អូនចូលរួមសហការជាមួយរាជរដ្ឋាភិបាលទាំងអស់គ្នាគុំប្រឆាំងអី ដែល lock down នេះមិនមែនតែប្រទេសយើងនោះទេប្រទេសជាច្រើនជុំវិញពិភពលោកអមឡងពេលដែលโควิดផ្ទុះខ្លាំងបែបនេះត្រូវតែ lock down គឺដើម្បីទប់ស្កាត់ការរីករាលដាលកាន់តែធ្ងន់ធ្ងរនៃโควิด19ហើយសូមបញ្ជាក់ផងដែរថាគិតមកត្រឹមថ្ងៃទី16ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងโควิด19សរុបកើនឡើងដល់5480នាក់ហើយ ហើយចម្ពោះអ្នកស្លាប់វិញគឺ38អ្នកអ្នកជាសាស្ត្រ៣គឺបានចំនួន2393អ្នកហើយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា